ីតាខ្ញុំខាងម្ដាយឈ្មោះលោកតាស្រីអិនលោកតាអិនធ្វើជាគ្រូបង្រៀនហើយធ្វើជាអាចារ្យវត្តចំពោះជីដូនខ្ញុំខាងម្ដាយឈ្មោះលោកយាយអ៊ូគាត់ជាអ្នកភ្នំពេញជាកូនមន្ត្រីវាំងអ្នកម្ដាយខ្ញុំឈ្មោះអិនអេមនៅចុងទសវត្សរ៍ឆ្នាំ1930អ្នកម្ដាយខ្ញុំជាស្ត្រីខ្មែរទី1ដែលបានប្រឡងបាក់ឌុបជាប់មុនគេជីតាខាងលោកឪពុកឈ្មោះលោកតាសំញៀនស្រុកកំណើតគាត់នៅខេត្តព្រៃវែងគាត់ធ្លាប់មានមុខតំណែងច្រើនណាស់គាត់ធ្លាប់ធ្វើចៅហ្វាយស្រុកផងគាត់ធ្វើជាគ្រូបង្រៀនសាលាបាលីសម្រាប់ប្រសង់បន្ទាប់មកទៀតគាត់បានធ្វើជារដ្ឋមន្ត្រីក្រសួងធម្មការនិងវិចិត្រសិល្បៈលោកឪពុកខ្ញុំឈ្មោះសំសេរីគាត់បានទៅរៀននៅទីក្រុងព្រៃនគររៀននៅវិទ្យាល័យសាសលូលូបាបន្ទាប់ពីគាត់ប្រឡងជាប់បាក់ឌុបលោកឪពុកខ្ញុំបានរៀបការជាមួយអ្នកម្ដាយហើយលោកឪពុកខ្ញុំចង់ទៅរៀនសូត្របន្តនៅប្រទេសបារាំងបន្ទាប់ពីគាត់បានសិក្សាប្រមាណ 5-6 ឆ្នាំនៅប្រទេសបារាំងសិក្សាខាងផ្នែកច្បាប់ខាងផ្នែកវិទ្យាសាស្ត្រនយោបាយគាត់ក៏បានវិលត្រឡប់មកប្រទេសកម្ពុជាវិញគាត់ក៏បានទទួលបេសកកម្មពីសម្ដេចព្រះនរោត្តមសីហនុការងារដែលប្រវត្តិសាស្ត្រចងចាំគឺគាត់បានទៅធ្វើជាតំណាងគណៈប្រតិភូប្រទេសកម្ពុជាចូលរួមក្នុងសន្និសីទអន្តរជាតិទីក្រុងហ្សឺណែវសម្ដេចព្រះនរោត្តមសីហនុព្រះអង្គក៏បានទទួលស្គាល់ថាលោកឪពុកខ្ញុំមានស្នាដៃក្នុងការការពារបូរណភាពទឹកដីប្រទេសកម្ពុជាកុំឲ្យគេពុះចែកប្រទេសកម្ពុជាជាពីរតែប្រទេសកម្ពុជាបានរក្សាឯកភាពរបស់ខ្លួននិងបូរណភាពទឹកដីរបស់ខ្លួនពេលវិលត្រឡប់មកពីហ្សឺណែវមកភ្នំពេញវិញលោកឪពុកខ្ញុំក៏បានចូលរួមបង្កើតចលនាសង្គមរាស្ត្រនិយមសម្ដេចព្រះនរោត្តមសីហនុធ្វើជាប្រធានសង្គមរាស្ត្រនិយមហើយលោកឪពុកខ្ញុំធ្វើជាអគ្គលេខាធិការសង្គមរាស្ត្រនិយមហើយលោកឪពុកខ្ញុំក៏បានកាន់តំណែងជារដ្ឋមន្ត្រីក្រសួងអប់រំជាតិរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុហើយមានក្រសួងមួយចំនួនទៀតដែលលោកឪពុកខ្ញុំបានកាន់កាប់មួយរយៈពេលក្នុងសម័យសង្គមរាស្ត្រនិយមនោះដោយសារតែមានការខ្វែងគំនិតគ្នាខ្លះជាមួយនឹងសម្ដេចព្រះនរោត្តមសីហនុជាពិសេសសម្ដេចព្រះនរោត្តមសីហនុលោកគាំទ្រប្រទេសកុម្មុយនីសដូចជាប្រទេសចិនសហភាពសូវៀតតែលោកឪពុកខ្ញុំគឺនិយមខាងលោកសេរីវិញមិនចូលចិត្តកុម្មុយនីសទេគឺគាំទ្រខាងសហរដ្ឋអាមេរិកសម្ដេចព្រះនរោត្តមសីហនុលោកក៏បានស្នើឲ្យឪពុកខ្ញុំទៅធ្វើជាឯកអគ្គរាជទូតនៃព្រះរាជាណាចក្រកម្ពុជាប្រចាំប្រទេសអង់គ្លេសបន្ទាប់មកទៀតមានការចោទប្រកាន់លោកឪពុកខ្ញុំគាត់ក៏គេចខ្លួនពីព្រំពេញទៅហើយតាំងពីចុងឆ្នាំ1958ខ្ញុំបាត់ដំណឹងពីគាត់អស់បានជួបគាត់ទៀតតាំងពីនោះមកខ្ញុំពេលនោះអាយុ9ឆ្នាំក្រុមគ្រួសារខ្ញុំមានអ្នកម្ដាយបងប្អូន4នាក់និងរូបខ្ញុំក្រោយមកយើងរស់នៅយ៉ាងលំបាកទ្រព្យសម្បត្តិយើងផ្ទះសម្បែងយើងត្រូវគេរឹបអូសហើយអ្នកម្ដាយខ្ញុំត្រូវគេចាប់ដាក់ពន្ធនាគារពេលនោះបងប្អូនខ្ញុំនិងខ្លួនខ្ញុំដូចជាកំព្រាទាំងឪពុកកំព្រាទាំងម្ដាយទោះជាយ៉ាងណាក៏ដោយខ្ញុំបានខិតខំរៀនសូត្របានលោតថ្នាក់
ក្រោយពីគេដោះលែងអ្នកម្ដាយខ្ញុំពីពន្ធនាគារក្រុមគ្រួសារខ្ញុំត្រូវបានគេបង្ខំឲ្យនិរទេសគឺឲ្យចាក់ចេញពីប្រទេសកម្ពុជាបញ្ជូនពួកយើងទៅប្រទេសវៀតណាមខាងត្បូងនៅចុងឆ្នាំ1965មកដល់ប្រទេសបារាំងខ្ញុំក៏បានរៀនសូត្របន្តបញ្ចប់ប្រឡងបាក់ឌុបនៅប្រទេសបារាំងចង់សុំរិស័យយីដល់ចាប់ហើយក៏បានចូលមហាវិទ្យាល័យបានរៀនខាងផ្នែកសេដ្ឋកិច្ចវិទ្យាសាស្ត្រនយោបាយគណនេយ្យខ្ញុំបានទៅចូលរៀនសាលាគ្រប់គ្រងសហគ្រាសឈ្មោះ INSEAD សាលានោះធ្លាប់បានជាប់លំដាប់ថ្នាក់លេខ1ក្នុងពិភពលោកក្នុងចំណោមសាលាគ្រប់គ្រងសហគ្រាសខ្ញុំមានបទពិសោធន៍ច្រើនក្នុងវិស័យហិរញ្ញវត្ថុអញ្ចឹងហើយបានខ្ញុំបានធ្វើការសិក្សាស្រាវជ្រាវក្នុងវិស័យនេះហើយខ្ញុំបានបង្កើតទ្រឹស្ដីហិរញ្ញវត្ថុមួយដែលអ្នកជំនាញគេទទួលស្គាល់គេបានទាំងយកទ្រឹស្ដីខ្ញុំយកទៅបង្រៀននៅសាលាពាណិជ្ជកម្មនៃប្រទេសបារាំងផងទៀតខ្ញុំត្រូវបានគេទទួលស្គាល់ថាមានជំនាញហើយការងាររបស់យើងប្រកបដោយជោគជ័យយើងក៏រកទទួលទានបានគួរសមខ្ញុំបានទិញផ្ទះសម្បែងជាច្រើននៅប្រទេសបារាំងក្រោយមកបន្ទាប់ពីវិលត្រឡប់មកប្រទេសកម្ពុជាវិញមកធ្វើនយោបាយនៅស្រុកខ្មែរខ្ញុំក៏ទៅលក់ផ្ទះសម្បែងមួយចំនួនដើម្បីទ្រទ្រង់សកម្មភាពនយោបាយរបស់ខ្ញុំនៅប្រទេសកម្ពុជាទោះជាខ្ញុំរស់នៅយ៉ាងធូរធារសម្បូរសប្បាយយ៉ាងណានៅប្រទេសបារាំងតែខ្ញុំមិនដែលភ្លេចប្រទេសជាតិខ្ញុំមិនដែលភ្លេចប្រទេសកំណើតរបស់ខ្ញុំទេហើយខ្ញុំមានការឈឺចាប់ដោយឃើញថាស្រុកយើងធ្លាក់ក្នុងភ្នក់ភ្លើងសង្គ្រាមហើយមានរបបខ្មែរក្រហមមកកាប់សម្លាប់ប្រជាពលរដ្ឋរាប់លានអ្នកខ្ញុំមិនអាចនៅស្ងៀមបានទេខ្ញុំក៏បានបង្កើតទស្សនវិដ័យមួយឈ្មោះសេរីការដើម្បីឲ្យពិភពលោកបានដឹងឮពីព្រឹត្តិការណ៍នៅប្រទេសកម្ពុជាបន្តបន្តមកទៀតខ្ញុំក៏បានចូលរួមគាំទ្រសម្ដេចព្រះនរោត្តមសីហនុពេលព្រះអង្គបង្កើតចលនាហ៊ុនស៊ិនប៉ិចហើយក្នុងក្របខ័ណ្ឌចលនាហ៊ុនស៊ិនប៉ិចនោះខ្ញុំបានបង្កើតសាលាមួយដែលហៅថាសាលាក្របខ័ណ្ឌសាលាក្របខ័ណ្ឌហ្នឹងគឺសាលាសម្រាប់អ្នកដឹកនាំហៅថាអេកាដិកអេកុលឌីកាដរខ្ញុំបានដង្ហែព្រះនរោត្តមសីហនុពេលលោកជាងទៅទីក្រុងញូវយ៉កទៅអង្គការសហជីវជាតិហើយបានចូលរួមក្នុងកិច្ចការចលនាហ៊ុនស៊ិនប៉ិចអ្វីដែលខ្ញុំមានមោទនភាពជាទីបំផុតគឺពេលដែលសម្ដេចព្រះនរោត្តមសីហនុបានចាត់តាំងខ្ញុំឲ្យធ្វើជាសមាជិកមួយរូបនៃឧត្តមក្រុមប្រឹក្សាជាតិពេលសម្ដេចព្រះនរោត្តមសីហនុឡើងធ្វើជាប្រធានឧត្តមក្រុមប្រឹក្សាជាតិសម្ដេចព្រះនរោត្តមសីហនុបានជ្រើសរើសរូបខ្ញុំសំរងស៊ីឲ្យធ្វើជាតំណាងហ៊ុនស៊ិនប៉ិចផងហើយជាតំណាងក្នុងឧត្តមក្រុមប្រឹក្សាជាតិ SNC នេះដែលជាតំណាងអធិបតេយ្យភាពជាតិនៃប្រទេសកម្ពុជាលើឆាកអន្តរជាតិខ្ញុំបានចូលរួមក្នុងការឃោសនាពេលបោះឆ្នោតរៀបចំដោយអង្គការសហជីវជាតិក្នុងឆ្នាំ1993ហើយពេលនោះជាមោទនភាពរបស់ខ្ញុំដែរដែលបានរួមចំណែកក្នុងការដណ្ដើមយកជោគជ័យឲ្យគណៈបកហ៊ុនស៊ិនប៉ិចគឺឈ្នះគណៈបកប្រជាជនកម្ពុជាខ្ញុំបានក្លាយទៅជាតំណាងរាស្ត្រខេត្តជៀមរាបហើយទៅជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្នុងរដ្ឋាភិបាលចម្រុះលើកទី1ខ្ញុំក៏មានមោទនភាពដែលបានជួយស្ដារសេដ្ឋកិច្ចនៃប្រទេសកម្ពុជាឲ្យលុយរៀលមានលំនឹងទប់ស្កាត់អតិផរណាគឺទំនិញឡើងថ្លៃ
ហើយប្រមូលប្រាក់ចំណូលជូនរដ្ឋបានគ្រប់គ្រាន់ដើម្បីឲ្យសេដ្ឋកិច្ចយើងមានស្ថិរភាពហើយពេលនោះក៏បានលើកលោកដំឡើងប្រាក់ខែជូនមន្ត្រីរាជការទាំងអស់ជាពិសេសគ្រូបង្រៀនប៉ូលីសទាហានធ្វើឲ្យជីវភាពអ្នកបម្រើជាតិទាំងអស់បានកើនឡើងពីព្រោះប្រាក់ខែក៏ឡើងថ្លៃទំនិញក៏នៅនឹងក្នុងខណៈដែលខ្ញុំបំពេញតួនាទីជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុមានអ្នកសង្កេតការទាំងជាតិទាំងអន្តរជាតិបានកាត់សម្គាល់អំពីប្រសិទ្ធភាពនៃការងាររបស់ខ្ញុំហើយខ្ញុំក៏មានមោទនភាពដោយបានទទួលចំណាត់ថ្នាក់ទី2ក្នុងការប្រៀបធៀបរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្នុងទ្វីបអាស៊ីមានទស្សនវិស័យសេដ្ឋកិច្ចមួយឈ្មោះ Asia Money គេទទួលស្គាល់ថាសេដ្ឋកិច្ចនៅប្រទេសកម្ពុជាត្រូវបានស្ដារយ៉ាងប្រសើរបានគេផ្ដល់កិត្តិយសឲ្យខ្ញុំឲ្យជាប់លំដាប់ថ្នាក់ទី2ក្នុងចំណោមរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៅទ្វីបអាស៊ីនៅពេលនោះតែខ្ញុំចាប់ផ្ដើមមានការលំបាកក្នុងការបំពេញតួនាទីខ្ញុំជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុគឺសម្ដេចកូនព្រះនរោត្តមរណរដ្ឋហើយនិងលោកហ៊ុនសែនខុបខិតគ្នាឲ្យមេតិហ៊ានកាប់ព្រៃឈើតាមចិត្តហើយនាំឈើសន្ធឹកសន្ធាប់ទៅប្រទេសជិតខាងជាពិសេសទៅប្រទេសថៃដោយប្រមូលលុយសម្រាប់តែគ្នាគេធ្វើឲ្យរដ្ឋបាត់បង់ប្រាក់ចំណូលជាច្រើនអញ្ចឹងហើយបានខ្ញុំតវ៉ាពីអំពើពុករលួយទាំងនោះហើយលោកហ៊ុនសែនក៏បានត្រូវរើគ្នាជាមួយសម្ដេចព្រះព្រះនរោត្តមរណរដ្ឋក៏បានបណ្ដេញខ្ញុំចេញពីរដ្ឋាភិបាលរួចទៅគេក៏បានបណ្ដេញខ្ញុំពីគណៈបកហ៊ុនស៊ីប៉េចរួចទៅគេក៏បានបណ្ដេញខ្ញុំពីរដ្ឋសភាតែម្ដងខ្ញុំអត់សុខចិត្តទេពីព្រោះខ្ញុំយល់ឃើញថាខ្ញុំក៏ជាខ្មែរមួយរូបដែរខ្ញុំស្រឡាញ់ប្រទេសជាតិខ្ញុំមិនបណ្ដោយឲ្យអ្នកដឹកនាំពុករលួយបំផ្លិចបំផ្លាញប្រទេសជាតិខ្ញុំយើងក៏បានបង្កើតគណៈបកថ្មីមួយហៅថាគណៈបកជាតិខ្មែរពេលដែលកំពុងដឹកនាំគណៈបកជាតិខ្មែរខ្ញុំបានចូលរួមជួយកម្មករនៅប្រទេសកម្ពុជាពីព្រោះពេលនោះទើបតែមានការបង្កើតរោងចក្រកាត់ដេរជាច្រើនតែត្រូវកែរោងចក្រធ្វើបាបកម្មករយ៉ាងក្រៃលែងបង្ខំឲ្យធ្វើការទាំងថ្ងៃទាំងយប់ប្រាក់ខែតិចតួចស្ដួចស្ដើងតែ26 27ដុល្លារទេពេលនោះអញ្ចឹងហើយបានពេលនោះជាមួយលោកជាវិជាយើងក៏បានជួយកម្មករឲ្យចេះតវ៉ាតែនិយាយពីរឿងហ៊ានតវ៉ាចេះតវ៉ានេះគឺខ្ញុំបានចេញមុខជួយជនរងគ្រោះតាំងពីខ្ញុំនៅក្នុងជួររដ្ឋាភិបាលនៅឡើយបន្ទាប់ពីអាជីវករគឺរៀលដាល់ទៅដល់កម្មករបន្ទាប់ពីកម្មករគឺរៀលដាល់ទៅដល់ជនរងគ្រោះដីធ្លីគឺអ្នកមានអំណាចអ្នកមានលុយចាប់ផ្ដើមខុបខិតគ្នាលួចប្លន់ដីធ្លីប្រជាពលរដ្ឋគឺតាំងពីពាក់កណ្ដាលទសវត្សរ៍ឆ្នាំ1990ម្ល៉េះអញ្ចឹងហើយបាទខ្ញុំមានឱកាសចេញមុខការពារជនជាតិខ្មែរគ្រប់មជ្ឈដ្ឋានមជ្ឈដ្ឋានអាជីវករមជ្ឈដ្ឋានកម្មករមជ្ឈដ្ឋានកសិករមន្ត្រីរាជការទាហានក៏បានពឹងពាក់ឲ្យខ្ញុំជួយពួកគេក្នុងការតវ៉ាទាមទាររកយុត្តិធម៌ផងដែរខ្ញុំក៏បានចេញមុខការពារព្រំដែនដោយបានទៅដកបង្គោលយួនឈ្លានពាននៅខេត្តស្វាយរៀងលោកហ៊ុនសែនបានរករឿងពួកយើងច្រើនលើកច្រើនសារមានទាំងការប៉ុនប៉ងសម្លាប់ខ្ញុំផងពេលដែលខ្ញុំដឹកនាំបាតកម្មនៅទីក្រុងភ្នំពេញមានការគប់ក្របបែកធ្វើឲ្យប្រជាពលរដ្ឋយ៉ាងតិច16នាក់បានបាត់បង់ជីវិតហើយជាង100នាក់ទៀតត្រូវរងរបួសយ៉ាងធ្ងន់ស្រាប់តែប្រមាណខែក្រោយក៏មានរដ្ឋប្រហារមួយដែលបានកំទេចថ្នាក់ដឹកនាំគណៈបក្សហ៊ុនស៊ីនប៉ិចស្ទើរតែទាំងអស់
ពេលនោះលោកហ៊ុនសែនក៏បានញុះញង់ឲ្យគេមកប្លន់ឈ្មោះគណៈបកជាតិខ្មែរដែលជាហេតុធ្វើឲ្យខ្ញុំប្ដូរឈ្មោះគណៈបកជាតិខ្មែរនោះមកជាគណៈបកសំរងស៊ីកុំឲ្យមានអ្នកណាគេដូចឈ្មោះបានហើយគណៈបកសំរងស៊ីនេះក៏បានចូលរួមក្នុងការបោះឆ្នោតឆ្នាំ1998យើងបានទទួលកៅអី15អាសនៈគឺជាមោទនភាពរបស់យើងមួយដែរដោយសម្ដេចព្រះអន្តរមសីហនុលោកបានមានព្រះបន្ទូលប្រាប់ខ្ញុំថាឯកឧត្តមទទួលបានកៅអី15នេះបើយើងមើលកាលៈទេសៈមើលការគៀបសង្កត់មើលគេធ្វើបាបយើងបានទទួលកៅអី15កៅអីនេះគឺសម្បើមណាស់បាទគណៈបកសំរាសីគឺជាគណៈបកប្រឆាំងមុនគេបង្អស់នៅក្នុងរដ្ឋសភានៃប្រជាជាតិកម្ពុជាក្នុងជីវិតរបស់ខ្ញុំមានអ្វីមួយដែលធ្វើឲ្យខ្ញុំសប្បាយចិត្តផងមានមោទនភាពរហូតមកដល់ពេលនេះគឺខ្ញុំបានសាងភ្នួសជាព្រះសង្ឃការសាងភ្នួសជាព្រះសង្ឃនេះគឺជាបទពិសោធន៍មួយដ៏សំខាន់ឲ្យយើងយល់ច្បាស់អំពីទង្វើល្អដែលយើងត្រូវបំពេញទង្វើអាក្រក់ដែលយើងត្រូវជៀសវាងសហគមន៍អន្តរជាតិទទួលស្គាល់ថាប្រទេសកម្ពុជាស្ថិតនៅក្រោមអំណាចផ្ដាច់ការមានអំពើពុករលួយយ៉ាងធ្ងន់ធ្ងរធ្វើឲ្យអ្នកមានអំណាចគេការពារផលប្រយោជន៍របស់គេហើយគេមិនញញើតធ្វើបាបអ្នកប្រជាធិបតេយ្យជាពិសេសធ្វើបាបអ្នកដែលហ៊ានចេញមុខការពារប្រជាពលរដ្ឋស្លូតត្រង់ប្រជាពលរដ្ឋទន់ខ្សោយក្នុងន័យនឹងហើយបានជាសភាអឺរ៉ុបបានផ្ដល់ឲ្យខ្ញុំនៅលិខិតឆ្លងដែនឆ្ពោះទៅរកសេរីភាព Passport for Freedom ហើយក៏មានអង្គការអាមេរិកមួយឈ្មោះ The Heritage Foundation បានផ្ដល់ឲ្យខ្ញុំនៅពានរង្វាន់មួយឈ្មោះ Heritage Freedom Award ដែលលោកសមាជិកព្រឹទ្ធសភា John McCain បានប្រគល់ផ្ទាល់ដៃឲ្យខ្ញុំហើយក៏មានអង្គការអន្តរជាតិមួយទៀតឈ្មោះ Liberal International បានផ្ដល់ពានរង្វាន់ឲ្យខ្ញុំឈ្មោះ Prize for Freedom រង្វាន់សេរីភាពនេះគឺដើម្បីទទួលស្គាល់ការខិតខំប្រឹងប្រែងរបស់ខ្ញុំនិងស្នាដៃរបស់ខ្ញុំក្នុងការការពារនិងលើកតម្កើងសេរីភាពនៅប្រទេសកម្ពុជាអ្វីមួយទៀតដែលធ្វើឲ្យខ្ញុំសប្បាយគឺការបង្រួបបង្រួមកម្លាំងប្រជាធិបតេយ្យនៅប្រទេសកម្ពុជាយើងចង់ឲ្យមានការផ្លាស់ប្ដូរគឺយើងចង់ឈ្នះអំណាចផ្ដាច់ការតែយើងមិនអាចឈ្នះអំណាចផ្ដាច់ការបានទេបើកម្លាំងប្រជាធិបតេយ្យមិនរួបរวมគ្នាជាធ្លុងមួយខ្ញុំសប្បាយចិត្តដែលបានចូលរួមបង្កើតគណៈបកសង្គ្រោះជាតិគណៈបកសង្គ្រោះជាតិនេះគឺការច្របាច់ចូលគ្នាគណៈបក2គណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សកាលពីយើងដាច់ពីគ្នានៅឡើយគឺរហូតមកដល់ការបោះឆ្នោតឆ្នាំ2008គណៈបកសំរងស៊ីមានតំណាងរាស្ត្រ26រូបហើយគណៈបកសិទ្ធិមនុស្សមានតំណាងរាស្ត្រ3រូបអញ្ចឹងយើងមានតែ29រូបទេនៅដាច់ពីគ្នាផងតែដល់យើងចូលគ្នាលទ្ធផលនៃការបោះឆ្នោតក្រោយមកគឺនៅឆ្នាំ2013យើងកើនយ៉ាងខ្លាំងមែនទែនបើយើងបូក26ថែម3គឺត្រូវបានតែ29ទេតែជាក់ស្ដែងយើងទទួលបាន55កៅអីនេះដោយសារគេលួចផងមានន័យថាសន្ទុះនៃការរួបរមគ្នាគឺនាំមកនៅផលល្អជាទីបំផុតបើគេមិនលួចបន្លំសិទ្ធិឆ្នោតយើងទេគឺយើងត្រូវឈ្នះទៅហើយអញ្ចឹងហើយយើងត្រូវរក្សាឯកភាពគណៈបកសង្គ្រោះជាតិដាច់ខាតដើម្បីធានាជោគជ័យរបស់យើងក្នុងពេលឆាប់ខាងមុខជោគជ័យដែលគណៈបកសង្គ្រោះជាតិត្រូវដំណើរការឡើងវិញជោគជ័យដែលត្រូវមានការបោះឆ្នោតឡើងវិញឲ្យបានល្អត្រឹមត្រូវក្រោមការត្រួតពិនិត្យរបស់អន្តរជាតិពេលនោះគណៈបកសង្គ្រោះជាតិនឹងទទួលជ័យជំនះជាពំខានហើយជ័យជំនះគណៈបកសង្គ្រោះជាតិនេះគឺជាជ័យជំនះប្រជារាស្ត្រខ្មែរទាំងមូល។